បាទទស្សនិកជនជាទីគោរពនឹងជាទីមេត្រីនៅពេលនេះយើងចូលដល់វគ្គដែលយើងត្រូវបាទដាក់ពីនៃដល់ក្រុមទាំង3ផងដែរបាទនៅពេលនេះសូមអរគុណដល់ឧបត្ថម្ភកម្មវិធីរបស់យើងសិនកម្មវិធីនេះឧបត្ថម្ភធំដោយតើអ្នកចង់បានសុខភាពល្អមែនទេ Freshy ក្រូចច្របាច់សម្បូរដោយវីតាមីន C ជួយឲ្យសាច់ស្អាត Freshy ទឹកប៉ោមមានវីតាមីនច្រើនសម្រាប់បំប៉នសរីរាង្គកាយលូតលាស់ Freshy ទំពាំងបាយជូរកាត់បន្ថយជាតិខ្លាញ់ជំនួយបេះដូង Freshy មីកផ្លែប៉េះផ្ដល់នូវវីតាមីនចម្រុះដែលរាង្គកាយត្រូវការចាំបាច់ញ៉ាំ Freshy ទឹកសណ្ដែករាល់ថ្ងៃផ្ដល់ឲ្យអ្នកនូវប្រូតេអ៊ីនច្រើនជាងគេទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Freshy ល្អសម្រាប់អ្នករថយន្ត Toyota Fortuner 2016រូបរាងថ្មីចង្កៀងមុខ Projector ភ្ជាប់ជាមួយអំពូល LED Daylight Running Time យ៉ាងកង់ទំហំ18អ៊ីង Smart Key ទ្វារក្រោយអាចបញ្ជាបិទបើកដោយស្វ័យប្រវត្តិនិងលក្ខណៈពិសេសផ្សេងៗជាច្រើនទៀតរថយន្ត Toyota Fortuner តម្លៃ 69,900 ឬបង់រំលោះត្រឹមតែ639ដុល្លារតែប៉ុណ្ណោះ017 333 503 017 222 532ឬទំព័រ Facebook Toyota Cambodia លុយរហូតដល់ទៅ1000ដុល្លារដោយឥតគិតលុយតាមរយៈស្មាតលុយពីគណនី1ទៅគណនី1ទៀតលោកអ្នកក៏អាចបញ្ចូលលុយទូរស័ព្ទបង់ថ្លៃភ្លើងទិញទំនិញអនឡាញព្រមទាំងបង់ថ្លៃសាលារៀនអ៊ីនធឺណិតនិងទូទាត់វិក្កយបត្រជាច្រើនទៀតតាមរយៈស្មាតលុយងាយស្រួលណាស់ដើម្បីប្រើគ្រាន់តែបង្កើតគណនីស្មាតលុយដោយចុចផ្កាយ14ដងត្រង់ជ្រុងឬដោនឡូត App របស់ស្មាតលុយទៅក្នុងទូរស័ព្ទទាំង Android និង iOS សម្រាប់ព័ត៌មានបន្ថែមសូមចូលទៅកាន់គេហទំព័រ smartluy.com.ka ឬតែទៅលេខ788ឬ010 200 788 ស្មាតលុយងាយស្រួលជាងប្រាំងលុយនៅពេលនេះគឺក្រុមទាំង3សូមជើញឡើងមកកាន់វេទិការបស់យើងបាទសូមជើញអបបាក់ទេចង់ដឹងអត់អត់ទោះបីមិនចង់ដឹងក៏ត្រូវដឹងណាខ្លាំងមើលទូលគឺដោយបងញងនៅក្នុងវគ្គមុនអញ្ចឹងបានន័យថាពីសាគឺបានន័យថាប្រុសទាំង3មកឈរធ្វើបកគោលស្រីៗរួមឲ្យ sexy បើរួមមិន sexy ត្រូវពីណីទៀតទៅមិនរួមឲ្យបងប្អូនយើងនឹងប្រៀបធៀបចំនួន3នាក់ស្រីពីរនាក់ប្រុសអ្នកណារួម sexy ជាងអ្នកណាហើយបើសិនជារួមមិនបាន sexy ដូចជាប្រធានបတ်យើងដាក់ឈរឲ្យស្ងៀមមានពីណីដតៃទៀតណាមកបងប្រុសខាងនេះមកឈរចង់បដាណាកុំឲ្យឲ្យនឹងនឹងដើម្បីឲ្យគេរួមឲ្យខិតឆ្ងាយឆ្ងាយគ្នាតិចដើម្បីស្គាត់ព្រោះប្រវល់ណាចាធ្វើហ្នឹងទៅហ្នឹងចាយើងធ្វើសតចឹងយើងរួមចាប់ដៃគូយើងយើងមិនស្គាល់ហ្នឹងហើយមកដៃគូមកស្រីៗមកណាសញ្ញងមកខាងណាអូដៃគូខ្ញុំអត់អីអញ្ចឹងមកណាងអូខេអូដឹងរួមឲ្យ sexy ហេពីរនាក់សេរ៉តទទួលពីនៃនឹងដែរទៅអេអត់ទេខ្ញុំរួមមានតែពីតាមមើលខុសទៅបងអើយបាទអត់តត្រៀមភ្លេងបានថារួមឲ្យសតឲ្យស្អាតកម្រើបានអត់អត់អត់កម្រើគេទុកឲ្យគេប៉ះគេពាល់ណាណាលូកខ្លោបលូកប្រមាត់នៅស្ងៀមបងខ្ញុំយើងដឹងអាចារ្យគេទៀតព្រោះខ្ញុំគិតកែខ្ញុំមិនចេះរ៉េអត់សេស៊ីគេរួមអត់សេស៊ីឈរជុំនោះបកគោលគឺបកគោលបានថាគ្មានការទប់គ្មានការបាំងគ្មានឲ្យដូចថាមិនឲ្យធ្វើចលនាអីទាំងអស់គឺឈរឲ្យត្រង់ខ្លួនឲ្យនឹងអូខេតើហើមបានទេចាបានហើយបើខាងសេស៊ីធ្វើត្រូវហើយប្រហែលម្ដងបាទតោះឲ្យត្រៀម1 2 3 Yo អរេខាងស្អីបងអេឆេមិនអត់ចាញ់គេឡើយទៅឯងសុកស៊ីណាព្រមព្រមជុំវិញគាត់ទៅអត់ចេះដើរដើរជុំវិញទៅខ្ញុំមិនចេះហ្មងចេះដើរអូអូយ៉ាអាអស់ពេលសមត្ថភាពមិនត្រូវកែសវិញអបងបងមិនតែអរប់ចាញ់គេឡើយទៅយ៉ាងណាចេះរងពងរងអីជុំវិញទៅហៅទៅលឿនលឿនអូឲ្យចាស់ចាំមករំអញ្ចឹងរំមិនទៅរួចទៅកសោត្រូវនេះអោអាចឈ្នះស្រីញោមទេអោលឹកលឹកទៅសោលឹកទៅសោលឹកបកលជុំវិញហ្នឹងអររំៗបាអាស្រីប៉ុណ្ណឹងហើយបងដេតាហេបញ្ញាបានតជុំគេឲ្យដើររំជុំវិញបកគោលមិនមែនឲ្យដើរមើលសួនច្បារណាតែខាងខ្ញុំនេះលុញទៅសល់ឡមូលអស់ហើយតែឥឡូវដើរវិញខាងប្រុសយើងបានលុញគេវិញហើយឆោមិញអត់អីឆោមិញអារម្មណ៍បាទមកខ្ញុំឈរឲ្យគេបានគេលុញយើងម្ដងណាខ្ញុំណាមកលុញណាលុញធ្វើម៉េចឲ្យចេញរៀងអូសុំទោសបងណាទៅសល់បងឯងរៀបខ្ញុំរៀងខ្ញុំលុញម្ដងតែបុកទៀតបងថាលុញដល់វិញមកឯងម្ដងតែសល់នេះតែសល់ពកបេងណាវារៀងមានពកមានអីកពីកពកទៀតសុំទោសចាស់ច្នះនឹងបងសិដ្ឋាឈឺចង្កេះហើយបងសិដ្ឋាឈឺចង្កេះហើយនឹង
ខ្ញុំចោលការរាប់នឹង10ឆ្នាំហើយខ្ញុំមកថារំលឹកមេរៀនបានចាញ់គេគេប្រើមកនេះលេងលេងពីវើទៅលឿនហ្មងណាថា1 2 3តាបងសាលេងហើយធ្វើម៉េចមិនបាច់កាត់ទេឆ្នាំនោះវាលុញចាប់គេលុញយកយកលុញកុំបើអង្គខាងបែរហ្នឹងទូចចាប់តែគេចាប់អីគេតែសិចស៊ីចាំមកណាស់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 ពូរ៉ាគ្នាខ្ញុំគ្នាខ្ញុំក៏រកកន្លែងលុយអត់ឃើញអត់អីអរគុណណាស់ហើយបើសិនជាមានការខុសឆ្គងពីណីត្រង់ណាក៏សូមខន្តីពេលធូបពីបងបងទាំងអស់គ្នាចាចាលោកសេនេះគឺញ៉ាំពីកម្មវិធីរបស់យើងក៏ដល់ពេលវេលាកំណត់ហើយក៏សូមខន្តីពេលធូបសម្រាប់កំហុសខុសឆ្គងក្នុងកម្មវិធីរបស់យើងដែលអចេតនាចាដែលលោកសេនេះគឺថាពេលខ្លះគាត់មើលទៅរៀងជ្រុលបន្តិចលឺលួនបន្តិចអញ្ចឹងតែដោយសារកម្មវិធីរបស់យើងដំណើរការគ្រាន់តែចង់ផ្ដល់នូវភាពសប្បាយរីករាយជូនលោកអ្នកតែប៉ុណ្ណោះហើយជាចុងក្រោយនេះខ្ញុំក៏សូមអរគុណដល់វិសាឡុនដែលបានផាត់មុនធូបសិតដែលមានអាស័យដ្ឋាននៅផ្លូវកម្ពុជាក្រៅលេខទូរស័ព្ទ0 12 63 52 16អរគុណដល់ចាលោកសេនេះកញ្ញាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនានទីនេះក៏ដូចជាឯកអធិការសម្រាប់ពេលនេះក្រុមការងាររបស់យើងទាំងអស់គ្នាសូមអរគុណសូមគោរពលា